បាទអឺប្រិមិត្តដែលនិយមតាមដានរាល់ការផ្សាយរបស់ Page Post News បាទត្រឹមវេលាល្ងាចបាទថ្ងៃទី15បាទខែមករាបាទឆ្នាំ2023បាទក្រុមការងារកំពុងធ្វើការផ្សាយនេះនៅមុខនឹងវត្តអឺវត្តគេណាវត្តតក្តីវត្តឯងវត្តកំពង់ផ្ដល់វត្តកំពង់ផ្ដល់សង្កាត់ស័កសំពៅបាទខណ្ឌដកោរិទ្ធីភ្នំពេញបាទឥឡូវឃើញថាសង្កេតឃើញថាអាជ្ញាធរបាទជាច្រើនបានចុះមកដល់ទីតាំងចំណុចខាងលើកំពង់ធ្វើការដាក់បាវទប់ប្រមិញដាក់បាវទប់បាទនេះបាទយើងឃើញស្ថានភាពព្រឹកនេះបាទបាទឃើញថាស្ថានភាពទឹកថ្ងៃហ្នឹងគឺថាហក់ខ្លាំងមកព្រៀបធៀបពីម្សិលមិញថ្ងៃនេះឡើងបាទឥឡូវឃើញថាខាងកម្លាំងបាទផ្នែកជំនាញបាទគឺជាអាជ្ញាធរមូលដ្ឋានលោកកំពង់តែចុះមកដល់តាំងលើកំពង់ធ្វើការដាក់បាវប្រមិញដាក់បាវដើម្បីធ្វើការទប់នេះហើយយើងឃើញថាចំណុចស្ពានអឺកំពង់ក្តុលក៏មានការគណៈពេលនេះបាទឃើញថាមានការជន់លិចបាទលិចបាត់ហើយពេលនេះបាទជន់លិចហើយហើយចរាចរណ៍មិនអាចធ្វើចរាចរណ៍បានទេឥឡូវឃើញថាចរាចរណ៍ត្រូវបានផ្អាកទាំងស្រុងហើយបាទជាទស្សនវិជ្ជាដែលក្រុមការងារផុសញូកំពុងធ្វើការផ្សាយផ្ទាល់ពីស្ថានភាពបាទឃើញថាទឹកបាទមានការជន់លិចថ្ងៃនេះហើយអ្វីដែលខ្ញុំសាកសួរវិរតនៅកន្លែងទីតាំងខាងលើក៏បានបញ្ជាក់ថាបើប្រៀបធៀបការពីម្សិលមិញថ្ងៃនេះគឺថាថ្ងៃហ្នឹងគឺថាបន្តទឹកគឺនៅតែបន្តការហក់ឡើងដដែលបាទបាទឡើងខ្លាំងព្រមបាទបាទនៅមុខនឹងវត្តកំពង់ខ្ដុលបាទក្នុងទឹកនៃសកាត់ស័កសំពៅបាទខណ្ឌដង្កោបារីធីភ្នំពេញបាទត្រឹមរលាល្ងាចថ្ងៃទី15ខែមករាបាទឆ្នាំ2023បាទដែលក្រុមការងារផុសញូកំពុងធ្វើការផ្សាយផ្ទាល់នេះបាទហើយបន្តិចទៀតយើងធ្វើដំណើរតាមមកដល់ផ្លូវនឹងរហូតទៅដល់ទៀបជីវ័តតាមដងខាងផ្លូវតើឃើញមានកន្លែងណាខ្លះដែលត្រូវមានការជន់លិចបន្តិចទៀតយើងធ្វើដំណើរទៅខាងមុខបន្តិចទៀតបាទដើម្បីបានដឹងពីស្ថានភាពពីទឹកបាទស្ថានភាពទឹកជន់លិចនៅតំបន់ណាខ្លះបាទនៅត្រង់វេលាល្ងាចនេះបាទបាទឥឡូវយើងធ្វើដំណើរទៅខាងមុខបន្តិចបាទបាទឥឡូវធ្វើដំណើរទៅខាងមុខបន្តិចផ្ដិតរូបភាពទិដ្ឋភាពបាទហើយបានចឹងសូមជួយ share បន្តផងហើយសូមផ្ដាំផ្ញើដល់បងប្អូនគាត់បាទជាពិសេសបាទសូមបង្កើនការប្រុងប្រយ័ត្នជាពិសេសដែលមានអាណាព្យាបាលកូនតូចតូចបាទនៅរស់ទៅតាមដងស្ដងបាទស្ទឹងដងអីហ្នឹងបាទសូមបង្កើនការប្រុងប្រយ័ត្នឥឡូវយើងធ្វើដំណើរតាមផ្លូវហ្នឹងបន្តិចបាទដើម្បីផ្ដិតរូបភាពត្រូវបានឃើញពីស្ថានភាពទឹកបាទត្រឹមរលាល្ងាចថ្ងៃទី15ខែមករាឆ្នាំ2023បាទឥឡូវយើងបន្តដំណើរទៅខាងមុខបន្តិចបាទប្រហែលនឹងគឺស្ថានភាពនេះបាទពេលស្ពានកំពង់ក្រុងនោះគឺត្រូវបានលិចទាំងស្រុងបាត់ទៅនេះបាទឥឡូវយើងធ្វើដំណើរតាមផ្លូវនោះព្រឹត្តិភាពតាមដងផ្លូវក្នុងទឹកដីសង្កាត់ស័កសំពៅបាទខណ្ឌដង្កោរីធីមពេញបាទនេះល្ងាចបាទថ្ងៃទី15ខែមករាបាទឆ្នាំ2023នេះព្រឹត្តិភាពនៃទីតាំងខាងលើនេះបាទបាទប្រិយមិត្តជនឥឡូវយើងធ្វើដំណើរតាមបាទដងសដតឹងបាទនេះបាទក្នុងទឹកដីសង្កាត់ស័កសំពៅខណ្ឌដង្កោរីទីភ្នំពេញបាទដែលក្រុមការងារផុសញូកំពុងធ្វើការតែតួប្រិមិត្តឃើញទិដ្ឋភាពបាទហើយយើងក៏លើកទៅមើលវត្តវត្តខ្សាញ់នោះក៏ឃើញស្ថានភាពក៏រៀងជន់លិចដែរបាទបាទវត្តបាទបាទនៅណាបាទនៅតាមផ្លូវម្ដុំវត្តនេះក្តុលបាទប្រហែលឃើញស្ថានភាពនេះទឹកតែជីវ័តនេះបាទម៉ែអ៊ំតែអ៊ំមកយាយអ៊ំអូឥឡូវដាក់តង់សិនអ៊ំម៉ែអាហ្នឹងគេហៅសង្កាត់ស័កសំពៅអញ្ចឹងអ៊ំម៉ែភូមិឯគេភូមិឯគេអ៊ំសង្កាត់ស័កសំពៅខណ្ឌដង្កោហ៎
ឥឡូវទេអ៊ំអាចបើភាពចង់សួរថាបើភាពធៀបពីម្សិលមិញថ្ងៃនេះតើស្ថានភាពទឹកស្រកឬមិនក៏ឡើងនៅតែបន្តហក់ឡើងឥឡូវអ៊ំបានដាក់តង់ដាក់អីរៀបចំតង់អើមែនអូបាទបាទបាទអរគុណច្រើនអ៊ំណាបាទសុខសប្បាយអ៊ំប្រិមិត្តទេគាត់ប្រិមិត្តឥឡូវត្រូវបានជន់លិចដែរប្រិមិត្តឃើញចាក់ស្រាយមកជន់លិចដែរបាទខ្ញុំកំពុងធ្វើដំណើរតាមវត្តនេះវត្តវត្តកំពង់ក្ដុលបាទបងតូដុលហើយចុះវត្តនោះវត្តវត្តអីខ្សាច់នោះវត្តចំការខ្សាច់មិនដែរអ៊ំអូស្ថានភាពវត្តចំការខ្សាច់នឹងស្ថានភាពលិចដែរបាទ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 អរគុណច្រើនអ៊ំបាទប្រិមិត្តឥឡូវយើងធ្វើដំណើរបន្តទៀតបាទបាទវត្តចំការខ្សាច់នឹងតាមកំពង់ធំទូទួលបានក៏មានស្ថានភាពជន់លិចដែរបាទបាទឡើងកំពុងធ្វើដំណើរតាមបាទបាទហើយមិញហ្នឹងក្រុមការងារយើងបានទៅផ្សាយនៅក្នុងទឹកដីបាទសង្កាត់ស្ពានថ្មដែរឃើញស្ថានភាពម្ដងស្ពានថ្មកំណុំចិត្តវត្តហានហ្នឹងក៏ត្រូវបានស្ថានភាពជន់លិចដែរស្ពានទឹកហ្នឹងបាទទឹកនៅស្ពានហ្នឹងបាទបាទឡើងក្រុមការងារកំពុងធ្វើដំណើរព្រោះឃើញទឹកនេះបាទឡើងពីបតែម្ដងបាទហើយឃើញថាទៀបជីវរដ្ឋកន្លែងណាខ្លះក៏បានដាក់បាវព្រោះនេះបានដាក់បាវបាទហើយខ្ញុំសូមកាប់ផ្សាយនេះគឺនៅក្នុងទឹកដីសង្កាត់សាក់សំពៅបាខណ្ឌដង្កោរីទីភ្នំពេញបាទហើយមុននេះខ្ញុំបានទៅផ្សាយនៅម្ដុំសង្កាត់ស្ពានថ្មដែរនេះប្រិមនេះនេះបាទផ្ទះរបស់គាត់បាទត្រូវបានដាក់បាវនេះបាទដាក់បាវប្រិមនេះឃើញបាទនេះបាទជាទិដ្ឋភាពដែលក្រុមការងារ Post News កំពុងធ្វើការផ្សាយផ្ទាល់ត្រឹមរលាល្ងាចថ្ងៃទី15បាខែមករាឆ្នាំ2023បាទអញ្ចឹងសូមជួយ Share បន្តផងហើយក៏សូមផ្ដាំផ្ញើដល់បងប្អូនទាំងអស់សូមបង្កើនការប្រុងប្រយ័ត្នជាពិសេសអ្នករស់នៅតាមដងសដដងតលីអីហ្នឹងបាទសូមបង្កើនការប្រុងប្រយ័ត្នជាពិសេសមានបាទកូនតូចតូចនេះប្រហែលទិដ្ឋភាពបាទឡើយឃើញថាផ្ទះគាត់បានដាក់នៅមុខផ្ទះរបស់គាត់គឺថាឃើញតាមបាត់ដាក់បាវរៀបបាទរៀបប្រហែលនេះបាទរៀបដើម្បីទប់បាទកុំឲ្យហូរមកទឹកខ្លាំងបាទឥឡូវក្រុមការងារកំពុងតែធ្វើដំណើរទៅបន្តទៅមុខទៀតបាទនេះឃើញប្រហែលទិដ្ឋភាពបាទបាទហើយកន្លែងណាខ្លះបាទផ្ទះគាត់ដែលថាមានការជន់លិចខ្លាំងអញ្ចឹងគាត់បានជម្លៀសធ្វើជាតង់ឬអីដើម្បីសម្រាកបាទនៅទីជិតនឹងដែរបាទឥឡូវក្រុមការងារ Post News ធ្វើដំណើរទៅកាមុខទីទៀតបាទអរិយបានដឹងថាតើស្ថានភាពនៅក្នុងទឹកដីសង្កាត់សាក់ទៅពើនេះតើស្ថានភាពយ៉ាងម៉េចបាទនេះប្រិមមអញ្ចឹងសូមជួយ Share បន្តផងបាទបាទប្រិមឃើញបាទទីទឹកឃើញថាបើអ្វីយើងសាក់សួរជីវិតហ្នឹងគឺថាបើប្រៀបធៀបការពីម្សិលមិញថ្ងៃនេះគឺថាស្ថានភាពទឹកនៅតែបន្តការឡើងបាទនេះប្រិមឃើញបាទបាទឥឡូវធ្វើដំណើរបន្តដំណើរទៅខាងមុខទៀតបាទបាទឯក្រុមការងារ Post News កំពុងធ្វើការផ្សាយផ្ទាល់បាទអញ្ចឹងសូមជួយ Share បន្តផងបាទបាទខ្ញុំមកគឺការផ្សាយនេះគឺនៅក្នុងទឹកដីសង្កាត់សាក់ទៅខណ្ឌនគររីទីភ្នំពេញបាទត្រឹមរលាល្ងាចថ្ងៃទី15ខែមករាឆ្នាំ2023បាទនេះប្រហែលឃើញថាទឹកបាទអូប្រហែលឃើញទឹកទៀបត្រាតែម្ដងនេះឃើញទេបាទបាទអញ្ចឹងសូមមកជួយ Share បន្តផងហើយក៏សូមផ្ដាំផ្ញើជាសារសាទៀតបាទដល់បងប្អូនទាំងអស់បាទសូមបង្កើនការប្រុងប្រយ័ត្នជាពិសេសដែលមានអាណាព្យាបាលតូចតូចបាទរស់នៅតាមដងទន្លេដងស្ទឹងអីហ្នឹងសូមបង្កើនការប្រុងប្រយ័ត្នឃើញទេប៉ុន្តែឥឡូវផ្ទះគាត់ខ្លះគាត់បានដាក់បាវទប់បាទដើម្បីកុំឲ្យទឹកហូរបាទប្រឹងឃើញបាទនេះបាទនេះប្រហែលឃើញជាក់ស្ដែងមកនេះបាទអ៊ំមិញអ៊ំទឹកចូលផ្ទះហើយអ៊ំមិញអូចាំបើប្រៀបធៀបពីម្សិលមិញថ្ងៃហ្នឹងមិនដែរអ៊ំទឹកឡើងឬក៏ស្រកអ៊ំថ្ងៃហ្នឹងនៅតែបន្តឡើងអ៊ំម៉ែតាំងពីម្សិលមិញមកណោះអាហ្នឹងភូមិឯងភូមិឯងអ៊ំភូមិហ្នឹងភូមិពោអលំសង្កាត់សាក់សំពៅឯងបាទបាទអរគុណច្រើនអ៊ំបាទ
ប្រិមត្តនៅក្រុមការងារមកដល់ភូមិពលរលំបាទសង្កាត់សាក់សំពៅបាទខណ្ឌដកោរីទីភ្នំពេញបាទពីស្ថានភាពទឹកប្រហែលនេះឃើញបាទអញ្ចឹងសូមជួយសែបន្តផងបាទនេះបាទនេះទស្សនវិជ្ជាប្រហែលឃើញបាទវាទឹកលហោលហេវតែម្ដងបាទនេះប្រហែលឃើញបាទហើយខាងមុខនេះគឺវត្តចៅវត្តចំការខ្សាច់នៅខាងមុខខ្ញុំនេះបាទវត្តចំការខ្សាច់នេះប្រហែលឃើញជាក់ស្ដែងបាទវត្តកំកាត់វត្តចំការខ្សាច់នេះបាទហើយសូមជួយแชร์បន្តផងបាទដែលក្រុមការងារ Post News កំពុងធ្វើការផ្សាយផ្ទាល់បាទអញ្ចឹងសូមផ្ដាំផ្ញើដល់បងប្អូនដល់សូមបង្កើនការប្រុងប្រយ័ត្នជាពិសេសអាណាព្យាបាលដែលមានកូនតូចៗដែលរស់នៅតាមដងទន្លេដងស្ទឹងអីហ្នឹងសូមបង្កើនការប្រុងប្រយ័ត្នផងបាទបាទឥឡូវយើងសូមជួយแชร์បន្តផងបាទទឹកលហោលហេវតែម្ដងបាទលើផ្លូវនេះបាទនៅប្រមលឃើញបាទទឹកលហោលហេវបាទបាទទីតាំងនេះស្ថិតនៅក្នុងទឹកដីសង្កាត់សាក់សំពៅខណ្ឌដង្កោរីពេញឥឡូវយើងបន្តដំណើរទៅខាងមុខបន្តិចបាទបាទតាមកដោស្ទឹងបន្តទៀតឲ្យព្រឹកបានបានដឹងបាទពីស្ថានភាពទឹកត្រឹមរាល្ងាចថ្ងៃទី15ខែមករាឆ្នាំ2023ដែលក្រុមការងារ Post News កំពុងធ្វើការផ្សាយផ្ទាល់បាទនេះប្រហែលថាឥឡូវឃើញថាផ្ទះគាត់អ្នកខ្លះគាត់បានជំនះមកទីទួលមានសុវត្ថិភាពអ្នកខ្លះដាក់តង់ដាក់អីអញ្ចឹងណាបាទនេះផ្ទះគាត់ប្រមិញទៅបានជន់លិចដែរនេះបាទផ្ទះរបស់គាត់នេះបាទនេះប្រមិញឃើញជាក់ស្ដែងនេះបាទឃើញបាទនៅក្រុមការងារ Post News កំពុងធ្វើការផ្សាយផ្ទាល់បាទឥឡូវយើងបន្តដំណើរទៅខាងមុខទៀតប្រមិញបាទបន្តដំណើរខាងមុខទៀតប្រមិញបានដឹងពីស្ថានភាពទឹកបាទត្រឹមលានងាយនេះបាទឥឡូវបន្តដំណើរទៅមុខទៀតប្រមិញបាទបាទតាមសដស្ទឹងបន្តទៀតបាទហើយយើងសង្កេតឃើញថាអាជ្ញាធរបាទជាច្រើនបាទចុះមកធ្វើការជួយប្រជាពលរដ្ឋបាទបាទចឹងសូមមកជួយសែបន្តផងឥឡូវក្រុមការងារកំពុងតែធ្វើដំណើរតាមផ្លូវតាមសដស្ទឹងនឹងបន្តទៀតឥឡូវមកដល់ក្នុងក្រុងមតុលនេះអឺសម្ញសាក់សំពៅឥឡូវមកដល់សង្កាត់ព្រៃសហើយបាទនេះទស្សនវិជ្ជានៅតាមដងស្ទឹងអែបអែបចិត្តហ្នឹងបាទសដស្ទឹងហ្នឹងបាទបាទយើងទៅដំណើរទៅខាងមុខទៀតបន្តទៀតបាទហើយសូមអធិស្ឋានអាសាស្ថានភាពបាទប្រព័ន្ធអ៊ីនធឺណិតរៀងរអាក់លួនបន្តិចបាទរៀងរអាក់លួនដែរបាទបាទយើងឃើញថាទឹកប្រិមិត្តនៅឡើងពីបបាទពីពីក្បែរផ្លូវដែរនេះបាទឃើញហើយប្រិមិត្តឃើញជាក់ស្ដែងបាទឃើញបាទឡើងពីពីផ្លូវដែរបាទហើយនៅខាងមុខវិញដែលក្រុមការងារ Post News ធ្វើដំណើរមកខាងមុខវិញឃើញទឹកកន្លែងខ្លះខ្លះពីផ្ទះជីវរតហើយកន្លែងណាខ្លះទឹកចូលមកដល់ហើយបាទដល់ផ្ទះក៏ដែរបាទចាំសូមមកជួយแชร์បន្តផងបាទបាទនេះទស្សនវិជ្ជាបាទតាមតងបាទស្ទឹងបាទ
ឥឡូវយើងចូលកន្លែងនេះបន្តិចបាទនេះបាទឃើញបាទប្រហែលយើងចូលខាងក្នុងបន្តិចបាទអាទីតាំងសុបជាគឺស្ថិតនៅក្នុងឥឡូវក្រុមការងារមកដល់ម្ដុំចិត្តនេះហើយបាទចិត្តទាំងស្ពានថ្មទៀតហើយបាទមិញមកពីសាក់សំពៅហើយធ្វើដំណើរតាមបន្តទៀតទេបាយបាយពងឡាយពងឡាយម៉ែពូម៉ែអីពូពងតុបពូអីបាទពងតុបពូអីអូអាហ្នឹងភូមិអីពូប្រភពអីក្រៅពូភូមិណៃដោះសង្កាត់អីពូសង្កាត់ពីវែងហ្នឹងឯងអូសង្កាត់ពីវែងតែមុខទៅសង្កាត់ពីសអីចឹងសង្កាត់ព្រៃវែងហ្នឹងឯងហើយតែមុខទៀតសង្កាត់ព្រៃសអានោះអានេះអានេះសង្កាត់ព្រៃវែងបាទបាទអូប្រហែលទៀតទេពូជន់លិចហ្នឹងមកពូខាងមុខនោះមើលទៅលិចលិចបាទមុខដល់ទៅខាងនោះពៀនថ្មវិញបាទបាទអរគុណច្រើនពូបាទប្រហែលឥឡូវយើងត្រឡប់ទៅខាងនោះបន្តិចបាទឃើញលើឃើញបងបងពូជាការពារគាត់ធ្វើការដាក់បាវទប់បាទទប់ឥឡូវទៅខាងមុខបន្តទៀតបាទជាទេតភាពនៅជាប្រកបានមកទីទួលមានសុខភាពបាទអ្នកខ្លះក៏បានបោះតង់បោះអីចឹងណាបោះតង់បោះអីបាទដាក់តង់ជាជំរកបាទនេះប្រហែលឃើញជាក់ស្ដែងបាទអញ្ចឹងសូមមិនជួយសេអ្នកមួយផងបាទហើយក្រុមការងារមកដល់ចំណុចនេះដែរប្រហែលនឹងឃើញបាទអូនេះប្រហែលនឹងឃើញបាទពូនឹងភូមិឯងពូភូមិឯងដែរពូភូមិដីដោះសង្កាត់អីដែរពូនឹងសង្កាត់វិវែងឯងអូខណ្ឌនគរបាទអរគុណច្រើនពូបាទប្រហែលអ្នកដួលទៅតាមតងដស្ទឹងនេះប្រហែលគឺជាក់ស្ដែងមកមានការជន់លិចដែរបាទម៉ែអីស្រោចឡើងអីឡើងទៀតអីណោះបាទប្រហែលទូរជនបាទគណៈពីក្រុមការងារ Post New ក៏សូមបញ្ចប់នៅការឡាយប៉ុណ្ណឹងបើសិនមានព័ត៌មានថ្មីក្រុមការងារស្ថាប័នផ្សាយបន្តទៀតបាទសូមអរគុណបាទសូមជម្រាបលាបាទ